ត្រិបស៊ូបងប្អូនដល់គ្នាថ្ងៃមុនអានរឿងមួយរឿងឲ្យក្មួយស្ដាប់ហើយអានទៅឃើញសាច់រឿងវាល្អចឹងថ្ងៃនេះចង់និយាយរឿងនឹងឲ្យបងប្អូនស្ដាប់ហើយចង់ឲ្យបងប្អូនដាក់ចំណងជើងរឿងនឹងដែរថាថារឿងអីខ្ញុំអានសភើរឿងប្រេងនីតិសម្រាប់ក្មេងៗតែប៉ុន្តែការអប់រំរបស់វាគឺល្អហ្មងអឺមក្នុងសម័យមួយនេះមានបរិស្ស២នាក់គាត់រាប់អានគ្នាជាពុកមាជាមិត្តភក្តិសម្លាញ់ស្លាប់នោះនឹងគ្នាខ្មែរយើងហៅខ្លៅនឹងគ្នាហើយនៅពេលដែលគាត់ អពេញវ័យរៀងខ្លួនតើគាត់កបែកគ្នាបែកគ្នាទៅស្វែងរោគភិរិយារៀងខ្លួនអីចឹងណាហើយបរោះទី1ហ្នឹងគាត់ក៏ទៅបានភិរិយានៅស្រុកឆ្ងាយមួយហើយគាត់ក៏ប្រឹងប្រែងរោគស៊ីធ្វើការទៅគាត់ក៏ខ្លាយទូជាអ្នកមានម្នាក់គេហៅឈ្មោះអូតហើយមានថ្ងៃមួយហ្នឹងគាត់ក៏នឹករលឹកដល់ស្រុករបស់គាត់ចឹងហើយគាត់ក៏ត្រឡប់មកវិញត្រឡប់មកស្រុកកំណើតរបស់ខ្លួនប៉ុន្តែដោយសារតែគាត់ ជាអ្នកចំនួនមានមុខងារមានលំដែងអីហើយក៏មានចំនួនឯច្រើននៅក្នុងដៃជឹងគាត់អត់មានពេលវេលាច្រើនមនោស្រុកគាត់នឹងទេគាត់មានពេលតែមួយថ្ងៃទេហើយនៅពេលដែលថ្ងៃដែលគាត់មកនឹងគឺគាត់បានជួបជាមួយនឹងពូម៉ាក់បོ་គាត់ដែលបែកគ្នា៤ឆ្នាំហើយជឹងពេលដែលជួបទៅគាត់ក៏សួរសុកទុកសួរនាំពីប្រវត្តិពីអីតํานាដើមតោងរឿងរាវឯតាតាមមកហើយຊີວភាពវិញហ្នឹងហើយបរោះទី2នឹង តែជាសំឡាញ់នឹងគ្នានឹងគាត់ក៏ប្រាប់ថាខ្ញុំឥឡូវនឹងតោកຢាលំបាក់លបិនណាមួយថ្ងៃមួយថ្ងៃប្របាវេទនីតើរកការងារនោះណាក៏គេមិនអោយធ្វើមិនអោយស្ណើអាស្រ័យមិនអោយឯដូចហ្នឹងទៅធ្លាក់ខ្លួនក្រហើយឥឡូវនឹងគឺអត់មានការងារអីទេហើយប្រពន្ធនៅផ្ទះលូសឹងរងថ្ងៃដោយសារតែខ្លួននឹងអត់មានការងារឲ្យធ្វើបន្ទាប់មកបរោះទី1ដែលក្រាន់ទៅស្ដាប់ឮសំឡាញ់ពួកម៉ារបស់ខ្លួននឹង លំបាក់អញ្ចឹងហើយក៏គាត់ប្រាប់ថាអញ្ចឹងមិនមកសម្លាញ់ឯងទៅជួបគ្នានៅថ្ងៃស្អាតនៅខាងចុងភូមិគ្នានៅថ្ងៃស្អាតនឹងគ្នាត្រូវចេញដំណើរទៅនៅពេលល្ងាចអញ្ចឹងសម្លាញ់ឯងឆាប់រត់រះទៅឲ្យបានមុនទៅគ្នានឹងផ្ដាល់ជាទ្របដល់ជារបស់មួយចំនួនឲ្យទៅសម្លាញ់ឯងចាំជួបគ្នានៅថ្ងៃស្អាតសម្លាញ់ឯងទៅទៅគ្នានឹងឲ្យឲ្យទ្របសម្បត្តិទាំងអស់នឹង ពេលបារះទី2នឹងក្រាន់តលើចឹងហើយគាត់អ all មែនតអគបគបគាត់ថាទៅប៉ិនណេះដល់គាត់ទូធាវិញហើយចឹងពេលដល់គាត់មកដល់វិញមកដល់ផ្ទះក៏រៀបរាប់ប្រាប់ប្រពន្ធប្រាប់អីចឹងទៅចឹងប្រពន្ធនោះក៏អ all ដែរហើយគាត់ក៏នាំគ្នាទៅកេងលំលក់នន្ទ្រីទៅស្អែកឡើងព្រឹកឡើងមកនឹងគាត់ចាប់ដើមរៀបចំគាត់ថាប្រពន្ធនោះក៏រៀបចំដេញឲ្យប្តីឆាប់ទៅទៅទៅពីពលឹមទៅ អ an ាចតើបានត្រួតបានសម្បត្តិអីខ្លះហ្នឹងទៅបណ្ដែប្ដីក៏តាមទៅពិឹកពេចមិនកើតមិនតន់បានបាយមិនតន់បានទឹកអីពិឹកពលំហងចឹងអោយប្រពន្ធរៀបចំបាយទឹកអីរួយទៅបាយទឹកអីរួយក៏គេតាមចងសម្រាក់បន្តិចមុនទៅចឹងសម្រាក់បន្តិចទៅសម្រាក់រួយអឺគាត់ក៏តាមសម្រាក់រួយដល់ម៉ោង9ម៉ោង10ហើយឃ្លៀនបាយថ្ងៃត្រង់តិចទៅចឹងបាយថ្ងៃត្រង់រួយចាំទៅ ដល់ពេលហើយក៏រៀបចំបាយថ្ងៃត្រង់ទៅប្រពន្ធនឹងក៏រៀបចំបាយទឹកអីថ្ងៃត្រង់ឲ្យរួចហើយក៏នឹកឃើញបាយទឹកអីរួចហើយងូតទឹកងូតអីយកស្រឡះខ្លួននេះតិចទៅរៀបចំកាអៅគេស្រູ້បួសសាទបានតិចទៅទៅជប់ពួកម៉ាបាយគ្នារອບឆ្នាំផងអញ្ចឹងគាត់ក៏ទៅរៀបចំកាអៅរៀបចំសម្ម្រិកអំពិយអីឲ្យងូតទឹកងូតភក់អីរួចអីរួចហើយគាត់ក៏សម្រាកមួយស្ទុះទៀតទៅលហូតដល់ម៉ោងប្រហែល ម <mui> ួយមក2រៀងអសេររៀងនេះតិចទៅគាត់ក៏ចេញដំណើទៅប្រពន្ធនោះក៏ឲ្យប្តីរៀបចំខ្លួនចេញដំណើទៅប្តីក៏ចេញទៅពេលដែលចេញទៅតាមផ្លូវហ្នឹងក៏ជួបឃើញអ្នកភូមិឃើញអ្នកស្រុកអីនៅតាមផ្ទះហ្នឹងគេសួរតាតាណៃក៏ចូលទៅនិយាយលេងពាក្យសាស្ត្រថាអូខ្ញុំមានពួកម៉ាក់មួយគេហៅឲ្យទៅយកទ្រព្យសម្បត្តិមួយចំនួនដល់លើគេមានគេបានណា ចឹងចេញពីផ្ទះមួយចូលផ្ទះមួយចេញពីផ្ទះមួយចូលផ្ទះមួយហ្នឹងតរំតាមអឺមបានចេញផុតហ្នឹងម៉ោង3ម៉ោង4ដល់ពេលពេលដែលទៅដល់ក្នុងផ្សារស្រាប់តែគេលេងសៀកឃើញគេលេងសៀកគាត់ក៏ឃើញនឹកឃើញហ្នឹងលេងមើលគេលេងសៀកមួយស្ទុះសិនចាំតើមើលចុះឡើងចុះភ្នែកខ្លាំងដល់ម៉ោង5ជាងបានចេញដំណើរចេញពីកន្លែងផ្សារហ្នឹងទៅហើយពេលដែលទៅ ដែលទៅដល់គឺដល់ពេលដែលក្រមឈ្មោះជំនួញសត្វអូនហ្នឹងគាត់បានចាក់ចិញរួយទៅហើយហើយចំពោះសម្លាញ់ទី1វិញគាត់សម័យនឹងឃើញពួកម៉ាក់បើគាត់ទូណាយក៏យូរហ្មងមិនមិនតាន់ឃើញមកទៀតសន្យាគ្នាថានឹងមកហើយនឹងផ្ដល់នៅទ្របសម្បត្តិលុយកាក់មាសប្រាក់មួយចំនួនធំឲ្យទៅនឹងឃើញតាមបើឲ្យទ្របសម្បត្តិមួយចំនួនធំមាសប្រាក់ឲ្យហើយគាត់រៀបចំទៅ ស្រុករបស់គាត់ហ្មងគុំបបាក់ឲ្យអាចអាចថាអញ្ញាញឯឬក៏សอลលុយនឹងបាច់ចាំទៅទិញនៅកន្លែងណាទៀតទៅជួញដូរនៅកន្លែងណាទៀតចឹងណាធ្វើដំណើរទៅផ្ទះបដ ாய் ទៅពេលដល់គាត់នឹងឃើញដល់ពូម៉ាក់នឹងមិនឃើញមកគាត់ក៏សម្រាប់ចិត្តចេញទៅហើយចេញទៅនឹងចេញទាំង យឺតជាងទីខ្ញុំគាត់រៀបចេញចេញថាម៉ោង3ម៉ោង4ឯងចេញប៉ុន្តែគាត់ពយាលោហត់ដល់ម៉ោង7 6ល្ងាចបានចេញផុតអញ្ចឹងសរុបជារូមមកវិញបរិសទី1ហ្នឹងក៏គាត់ចាក់ចេញពីភូមិហ្នឹងទៅហើយមិនដឹងថាពេលណាមានឱកាសត្រឡប់មកភូមិហ្នឹងវិញចំណែកបរិសទី2ក៏គាត់បាត់បងឱកាសទទួលបានត្រប់សម្បត្តិមួយចំនួនហ្នឹងទៅអញ្ចឹងអឺអាចថាសុត្រឡប់មកបងប្អូនវិញថាតា រឿងនឹងយ៉ាងណាដែរអាចថាបងប្អូនយល់មិនដែរចំពោះសាច់រឿងនឹងអឹមការអប់រំរបស់គេបានន័យថាបរិស្សទី1គាត់ជាមនុស្សដែរតលីចិត្តរបស់គាត់គឺតលីហើយតែងតែនិករលឹកដល់សម្លាញ់របស់ខ្លួនតែងតែចង់ជួយពូម៉ែរបស់ខ្លួនដែរក្រកសតលំបាទចំណាយបរិស្សទី2គាត់បានលើកឡើងនៅខាងដើមហេះថាគាត់ តើធ្វើការនៅណាគាត់គេមិនចង់ទទួលគេមិនចង់ឲ្យធ្វើការដែរហើយមន្តដំបងយឺប្រកាសជាពិបាកនឹងវាលដំណាំថាម៉េចបានគេមិនចង់ឲ្យគាត់ធ្វើការបន្តែបន្ទាប់ពីបរិស្សទី1បានឲ្យបរិស្សទី2នឹងគាត់ទៅយកត្រមសម្បត្តិមួយចំនួនរបស់គាត់នៅកន្លែងដែលគាត់សំចតរបស់ជំរុំស្នាក់អាស្រ័យនឹងបានយឺដឹងថាតੰពិតបរិស្សទី1ដោយសារតែការធ្វើការរបស់គាត់គឺយឺដែរ ការសម្រេចចិត្តបោកគាត់គឺស្ទាក់ស្ទើរបើយើងនិយាយអក្រក់ស្ដាប់មួយយ៉ាងទៀតថាគាត់ជាមនុស្សដែលខ្ជិលហើយធ្វើអីចាំតឡាមានគ្រប់ប ನ್ គាត់ចាប់ដើមធ្វើឧទាហរណ៍ដូចពេលដែលអឹមគាត់ត្រូវក្រៅពីពលឹមប៉ុន្តែគាត់អត់ក្រៅពីពលឹមទេគាត់ក្រោកម៉ោង7ម៉ោង8មកដល់បាយបាយទឹកព្រឹកអីចឹងទៅបន្ទាប់ពីបាយរួចគាត់សុំសម្រាកសម្រាករួចដល់បាយថ្ងៃទៀតហើយហើយ ដល់បាយថ្ងៃទៀតគាត់សម្រាក់ទៀតហើយត្រូវការកាអាវអសំរំសំសួនចាំមើលគាត់ជាមនុស្សដែលយឺតយ៉ាវមិនចង់ធ្វើការមិនចង់ធ្វើងារអីទេអញ្ចឹងហើយបានជាលទ្ធផលរបស់គាត់គឺមិនទទួលបានការងារទេគ្មាននារាគេម្នាក់ចង់ជួលបុគ្គលិកដែលមិនចង់ធ្វើការអីមកធ្វើការទេបងប្អូនមែនអត់អញ្ចឹងសង្ឃឹមដល់បងប្អូននឹងអាចជួយព ਿਆ តន័យហើយបងប្អូនជួយដាក់ចំណងជើងរឿងមកតើតារឿងនោះរឿងអីចំណងជើងអី ជើងប៉ុណ្ណឹងអរគុណបងច្នាមកបងប្អូន